ទូរទស្សនិកជនយើងបន្តមកកាន់ព័ត៌មានសំខាន់ជាបន្តទៀតព័ត៌មានដាច់ដោយឡែកគឺតកតងទៅនឹងរដ្ឋមន្ត្រីការពារជាតិកម្ពុជាបានបញ្ជាក់ពីគោលជំហររបស់កម្ពុជានៅក្នុងការបន្តគាំទ្រលើការដោះស្រាយនៅបញ្ហាចំនួនដោយសន្តិវិធីក្នុងនោះគឺនៅកិច្ចប្រជុំរដ្ឋមន្ត្រីការពារជាតិអាស៊ានបូកលើកទី11នៅប្រទេសឡាវនៅថ្ងៃទី21ខែវិច្ឆិកាឆ្នាំ2024ម្សិលមិញនេះនាយឧត្តមសេនីយ៍ទាសីហាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការពារជាតិកម្ពុជាបានលើកឡើងថាកម្ពុជានៅតែប្រកាន់ជំហរបន្តគាំទ្រឲ្យភាគីចំនួនដោះស្រាយគ្នាដោយសន្តិវិធីដដែលហើយមួយវិញទៀតគឺកម្ពុជានៅតែបដិញ្ញាចិត្តចំពោះការចូលរួមជំរុញឲ្យមាននូវសន្តិភាពនិងសន្តិសុខសកលដោយការនេះគឺកម្ពុជានឹងបន្តបញ្ជូនកងទ័ពមុខធាវរបស់ខ្លួនទៅតាមបណ្ដាប្រទេសនានាដោយឥតងាករេតាមរយៈអង្គការសហប្រជាជាតិនាយឧត្តមសេនីយ៍ទាសីហាបានលើកឡើងទៀតថាផលប៉ះពាល់នឹងសោកនាដកម្មនៃសង្គ្រាមហើយសង្គ្រាមមិនអាចយកទៅបញ្ចប់សង្គ្រាមបានទេផ្ទុយទៅវិញសង្គ្រាមនឹងបង្កើតគ្រោះមហន្តរាយមនុស្សធម៌ដោយជៀសមិនផុតនោះឡើយឯកឧត្តមប្រមុខការពារជាតិកម្ពុជាបានគូបញ្ជាក់អំពីគោលជំហររបស់កម្ពុជាដែលតែងតែគាំទ្រក្នុងការដោះស្រាយវិវាទដោយសន្តិវិធីនិងដោះស្រាយការខ្វែងគំនិតគ្នាតាមរយៈកិច្ចសន្ទនានិងការពិគ្រោះយោបល់ព្រោះសន្តិភាពនិងវិបុលភាពពិតប្រាកដគឺអាចកើតចេញពីការដោះស្រាយវិវាទដោយសន្តិវិធីតាមរយៈកិច្ចសន្ទនានិងការពិគ្រោះយោបល់ដោយឈរលើគោលការណ៍ឈ្នះឈ្នះដែលចាំបាច់ត្រូវតែមានការចូលរួមនិងការព្រមព្រៀងពីគ្រប់ភាគីពាក់ព័ន្ធក្នុងស្មារតីស្វែងយល់ពីគ្នាទៅវិញទៅមកផ្ដល់ផលប្រយោជន៍គ្នាទៅវិញទៅមកនិងការផ្ដល់អតិភិបលើសុខុមាលភាពរបស់ប្រជាជននាយឧត្តមសេនីយ៍ក៏បានគូបញ្ជាក់ជាថ្មីម្ដងទៀតថាកម្ពុជានឹងបន្តការរួមចំណាយដល់ប្រតិបត្តិការរក្សាសន្តិភាពក្រោមឆ័ត្រអង្គការសហប្រជាជាតិដែលនេះនឹងជួយពង្រឹងនៅការបដិញ្ញាចិត្តរបស់កម្ពុជាចំពោះការចូលរួមជំរុញឲ្យមាននៅសន្តិភាពនិងសន្តិសុខសកលនៅក្នុងកិច្ចប្រជុំរដ្ឋមន្ត្រីការពារជាតិអាស៊ានបូកលើកទី11ដែលបានផ្ដោតទៅលើការពង្រឹងកិច្ចសហប្រតិបត្តិការដើម្បីរួមចំណែកដល់សន្តិភាពស្ថិរភាពនិងសន្តិសុខនៅក្នុងតំបន់នេះដែរនាយឧត្តមសេនីយ៍ទាសីហាក៏បានលើកឡើងដែរថាអំពីគុណតម្លៃគ្រឹះរបស់អាស៊ាននិងមជ្ឈភាពអាស៊ាននៅក្នុងការលើកកម្ពស់សន្តិភាពនិងកិច្ចសន្តិភាពក្នុងតំបន់ហើយបណ្ដាប្រទេសសមាជិកត្រូវពង្រឹងយន្តការនេះដើម្បីដោះស្រាយការខ្វែងគំនិតគ្នាដោយសន្តិវិធីនាយឧត្តមសេនីយ៍បន្ថែមទៀតថាកម្ពុជាបានចូលរួមយ៉ាងសកម្មនៅក្នុងការពង្រឹងសន្តិសុខសន្តិភាពក៏ដូចជាពង្រឹងនៅសមត្ថភាពរួមក្នុងការដោះស្រាយបញ្ហាប្រឈមនានាក្នុងតំបន់ហើយក្នុងក្របខ័ណ្ឌក្រុមការងារជំនាញ ADMM បូកកម្ពុជានិងសាធារណរដ្ឋប្រជាមានិតចិនបានបញ្ចប់ការធ្វើសហប្រធាននៃក្រុមការងារជំនាញស្ដីពីសកម្មភាពដោះមីនដើម្បីមនុស្សធម៌សម្រាប់ឆ្នាំ 2021-2024 ដោយជោគជ័យនិងទទួលបានលទ្ធផលប្រកបដោយផ្លែផ្កាដែលឡែកសម្រាប់ឆ្នាំ 2024-2027 កម្ពុជានឹងសហការជាមួយអូស្ត្រាលីដើម្បីធ្វើជាសហប្រធានក្រុមការងារជំនាញក្នុងវិស័យសន្តិសុខ Cyber បន្តទៀតដែលនេះគឺជាការឆ្លោះបញ្ចាំងពីការបដិញ្ញាចិត្តនិងការរួមចំណែកជាវិជ្ជមានរបស់កម្ពុជាដល់សន្តិសុខតំបន់